ស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយប៉ុនសុផាន់លោកកឹមសុខាណោមមិនអោយបេក្ខជននាយកពីពាក្យស្លោកជំរងចម្រាស់ពេលឃោសនាបពប្រឆាំងកំពុងរងចាំភ្លើងឃ្លៀវពីអាញាធរដើម្បីដំឡើងអង្គតែងទ្រទស្សន៍ព្រះអាទិត្យសហភាពការងារកម្ពុជាលើកឡើងថាច្បាប់សហជីពធ្វើឲ្យប៉ះពាល់ដល់ការរៀបចំស្តង់ដារការងារនៅកម្ពុជ
ដែលលោកកឹមសុខាមិនបានណែនាំឲ្យសកម្មជនប្រើប្រាស់ពាក្យស្លោកដូមីឃុំបំរើបៈដាក់មីឃុំបំរារីនោះទេការណែនាំមិនឲ្យប្រើពាក្យស្លោកដល់ជំរងចម្រាស់នេះគឺគណៈដែលគណៈបព្វជិជនកម្ពុជាប្រមានប៉ឹងគណៈបកសង្គ្រោះជាតិទៅកាន់តឡាការគរំលឹកថាលោកកឹមសុខាបានផ្ដើមចេញយុទ្ធនាការឃោសនាតាំងតែពីថ្ងៃទី 6 មិនិលមកហើយលោកកឹមសុខានឹងបន្តចុះឃោសនាឲ្យចាប់ 5 ខែក្រុងនៅមុនការឃោសនាបោះឆ្នោតសុននេសារីកាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិមិនអោយបេក្ខជនរបស់ខ្លួនឃោសនាអ្វីក្រៅពីគោលនយោបាយចំនួន 5 ចំណុចរបស់ខ្លួនទៅដល់ប្រជាពលរដ្ឋនោះទេនេះគឺជាការបញ្ជាក់ពីលោកស្រីដូចនូសេរីប្រតិបត្តិខេត្តកំពង់ស្ពឺដែលបានប្រើវិសុបារាំងអន្តរជាតិ RFI នៅថ្ងៃទី 13 មីនានេះលោកស្រីបានបន្តទៀតថាលោកកឹមសុខាបានណែនាំមិនអោយឃោសនាងាកឆ្វេងងាកស្តាំ ខពីគោលនយោបាយទាំង 5 ចំណុចរបស់បកនោះទេហើយសូម្បីតែពាក្យស្លោកដែលកំពុងតែពេញនិយមរបស់គណៈបកសង្គ្រោះជាតិដូចមេឃុំបំរើបកដាក់មេឃុំបំរើរាជក៏លោកកឹមសុខាមិនអើឃោសនាទៅដល់ប្រជាពលរដ្ឋពេលឃោសនានោះដែរទន្ទឹមនឹងនេះប្រតិបត្តិខេត្តកំពតនិងខេត្តតាកែវក៏បានបញ្ជាក់ដូចគ្នាដែរថាលោកកឹមសុខាមិនបាននិយាយពីពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិពេលចុះឃោសនាពីគោលនយោបាយនៅទីតាំងរបស់ខ្លួននោះឡើយ សម្រាប់ខេត្តកំពតលោកកឹមសុខាបានផ្ដោតសំខាន់ទៅលើការបង្រួបបង្រួមផ្ទៃក្នុងរបស់គណៈបកនិងយន្តការចំនួន 5 ចំណុចសម្រាប់ឃោសនាតែប៉ុណ្ណោះនេះបើតាមការបញ្ជាក់ពីលោកយិនជុករ័ត្នក្រុមការងារថ្នាក់ខេត្តរបស់គណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពតគោលនយោបាយទាំង 5 ចំណុចរបស់គណៈបកសង្គ្រោះជាតិរួមមានការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋការលើកកម្ពស់ជីវភាពប្រជាជននិងបញ្ហាវិមជ្ឈការដែលគណៈបកប្រឆាំងសន្យាផ្
ការបោះឆ្នោតគុំសង្កាត់នេះពេលខាងមុខបានក្លាយទៅជាសង្គ្រាមបកការរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាគណៈបកកណ្ដាលអំណាចបានប្រកាសប្តឹងគណៈបកសង្គ្រោះជាតិទៅកាន់តុលាការក៏ព្រោះតែពាក្យនេះគណៈបកកណ្ដាលអំណាចយល់ឃើញថាជាពាក្យញុះញង់និងប្រមាថមន្ត្រីគុំសង្កាត់ដែលរិះបានបោះឆ្នោតគ្រប់ត្រួត ស្របគ្នានេះដែរមេឃុំនឹងចៅសង្កាត់រាប់រយនាក់មកពីខេត្តក្រុងមួយចំនួនរួមទាំងរាជធានីភ្នំពេញមួយចំនួនផងបានចេញសេចក្តីថ្លែងការណ៍ថ្កោលទូកណបៈសង្គ្រោះជាតិចំពោះពាក្យស្លោកដ៏ចម្រុងចម្រាសនេះដែរគួរក៏សម្គាល់ថាទន្ទឹមនឹងនេះក្រុមអ្នកគាំទ្រគណបៈប្រជាជនកម្ពុជាក៏បានបង្កើតពាក្យស្លោកថ្មីមួយទៀតដែរគឺកុំយកមេឃុំប្រុសមកដូរមេឃុំប៉ិតបើទោះបីជាមិនត្រូវបានគណបៈប្រជាជនកម្ពុជាទទួលស្គាល់សម្រាប់យុទ
ខណៈបកសង្គ្រោះជាតិកំពុងតែរងចាំការអនុញ្ញាតពីអញ្ញាធរេធនីភ្នំពេញដើម្បីរៀបចំដំឡើងអង្គតែនទ្រទស្សន៍ព្រះអាទិត្យដែលបានជួបឧបសគ្គជាបន្តបន្ទាប់នេះពេលកន្លងមកនេះបាទតាមលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិដែលបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកនេះក៏ប៉ុន្តែអញ្ញាធរេធនីភ្នំពេញបញ្ជាក់ថាមិនទាន់ទទួលបានលិខិតស្នើសុំពីបកប្រឆាំងនៅឡើយទេយើងស្ដាប់បានសុគន្ធា វិស្នារបស់ទូរទស្សន៍ប្រទេសរបស់គណៈបកសង្គ្រោះជាតិនៅមិនទាន់ច្បាស់លាស់នៅឡើយទេនៅពេលនេះព្រោះថាអញ្ញាធិរិទ្ធិភំពេញមិនទាន់អនុញ្ញាតទៅតាមការស្នើសុំដំឡើងអង្គតែនរបស់គណៈបកប្រឆាំងលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាក្រុមការងាររបស់បកប្រឆាំងបានដាក់ពាក្យស្នើសុំទៅកាន់អញ្ញាធិរិទ្ធិភំពេញតាំងតែពីខែកុម្ភៈប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយន
លោកមេតមាសភក្តីនៅនំពាកសាលារីទិនភំពេញបានបញ្ជាក់ថាលោកមិនដឹងថាគណៈបកសុគរចិត្តដាក់ពាក្យស្នើសុំបំលាក់អង្តែននៅក្របខណ្ឌថ្នាក់សង្កាត់ខណ្ឌឬក៏ដាក់មកដល់រដ្ឋបាលរីទិនភំពេញនោះឡើយក៏ប៉ុន្តែសម្រាប់រដ្ឋបាលរីទិនភំពេញអ្នកនំពាករូបនេះបានគុំបញ្ជាក់ថាលោកមិនទាន់ទទួលបានការស្នើសុំណាមួយពីបកប្រឆាំងនោះទេ គូបញ្ជាក់ថាទូរទស្សន៍ប្រាទឹកបានចាប់ផ្ដើមមានពន្លឺឡើងវិញបន្ទាប់ពីគណៈបកសង្គ្រោះជាតិរកបានដីសម្រាប់សាងសង់នៅក្នុងរាជធានីភ្នំពេញតែម្ដងដីនោះគឺជាអំណោយសម្រាប់ស្ថាបនិកនិគមត្រួតរបស់ខ្លួនម្នាក់ដែលមានតម្លៃជាង20ម៉ឺនដុល្លារអាមេរិកទូរទស្សន៍ប្រាទឹករបស់គណៈបកសង្គ្រោះជាតិបានទទួលអញ្ញាប័នពីក្រសួងព័ត៌មានតាំងតែពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2009ក៏ប៉ុន្តែត្រូវជួបឧបសគ្គជាបន្
ដែលបានបញ្ជាឲ្យមានការតវ៉ាមិនអោយលើកអង្គតែនក្រោយមកបពិឆាំងក៏បដូរទៅទីដីនៅក្នុងតាខ្មៅអស់ជើងដបមនុឡាតែក៏ត្រូវរាំងស្ទះទៀតដោយសារតែការផ្ទេរកម្មសិទ្ធិនិងរឿងហេតុផ្សេងៗដូចជាការទាមទារដកលុយវិញពីសំណាក់អ្នកចូលលុយពីមុនពីមុនជាដើម ទោះបីជាយ៉ាងណាក៏ដោយលោកអេជអិនបានសង្កត់ធ្ងន់ថាប្រសិនបញ្ញាធិបតីផ្លែប្រជាទេសដើម្បីដំឡើងអង្គតែនោះភ្លាមតែម្ដងដើម្បីត្រៀមផ្សាយសារបងនាពេលខាងមុខតែទោះជាយ៉ាងណាក៏ដោយលោកអនុប្រធានបពិឆាំងរុញនេះបានអះអាងបន្ថែមថាទូរទស្សន៍ប្រតិទិនតំណងមិនអាចនឹងចេញផ្សាយនៅអំឡុងការបោះឆ្នោតឃុំសង្កាត់បានទេព្រោះរៀបចំមិនទាន់តែតាន់សម្រាប់ការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018បើសិនអញ្ញាធិបតីអនុញ្ញាតន
ដែលធ្វើឲ្យប៉ះពាល់ដល់ការរៀបចំស្តង់ដារការងារនៅកម្ពុជាដោយសារតែច្បាប់នេះបង្កឲ្យមានឧបសគ្គច្រើនដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់សហជីពដំណាងក្រសួងការងារបញ្ជាក់ជាថ្មីថាច្បាប់នេះមិនមានគោលដៅធ្វើឲ្យសេរីភាពរបស់សហជីពទុនខ្សោយនោះទេសូមស្ដាប់សឹងភារៈ លោកអធុនប្រធានសភាពការងារកម្ពុជាបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងឱកាសសន្និសីទបញ្ចប់គម្រោងស្តីពីការលើកកម្ពស់ស្តង់ដារការងារថាច្បាប់ស្តីពីសហជីពធ្វើឲ្យប៉ះពាល់ដល់ការរៀបចំស្តង់ដារការងារនៅកម្ពុជាដែលមានគោលដៅឆ្ពោះទៅកាន់ការងារសមរម្យសម្រាប់កម្មករនិយោជិត លោកអធុនបានលើកឡើងពីចំណុចរាំងស្ទះជាច្រើនរបស់ច្បាប់ស្តីពីសហជីពនេះលោកថាច្បាប់សហជីពមានគន្លឹះឧបសគ្គច្រើនណាស់សម្រាប់សហជីពកម្មករដែលបានដាក់ឲ្យបាត់សិទ្ធិរបស់សហជីពក្នុងការចូលរួមដោះស្រាយបញ្ហារបស់កម្មករនិយោជិតលោកអធុនបញ្ជាក់ថាចាប់តាំងពីច្បាប់សហជីពដាក់ឲ្យអនុវត្តនៅថ្ងៃទី 7ខែឧសភាឆ្នាំ2016សហភាពនិងសហជីពរបស់លោកមិនទាន់បានចុះបញ្ជីការបានមួយនៅឡើយទេលោកបន្តថាបើឧបសគ្គទាំងនោះនៅបន្តកើតមានទៀតនោះសហជីពដែលគ្រប់គ្រងកម្មករនិងចុះខ្សោយបន្តិចម្ដងៗធ្វើឲ្យគ្មានការងារសមរម្យសម្រាប់កម្មករនិយោជិតនៅកម្ពុជាលោកលើកឡើងជាសំណួរថាតើមានការងារសមរម្យមកពីណាសម្រាប់កម្មករនិយោជិតព្រោះការងារសមរម្យកើតមានទៅបានអាស្រ័យដោយសិទ្ធិរបស់កម្មករនិងសិទ្ធិរបស់សហជីព លោកសំចំណានទីប្រឹក្សាក្រសួងការងារដែលបានចូលរួមក្នុងសន្និសីទនោះដែរបានកត់សម្គាល់ថាការបង្កើតច្បាប់នេះឡើងមិនមានគោលដៅធ្វើឲ្យសេរីភាពរបស់សហជីពទុនខ្សោយនោះទេឆ្លើយតបទៅនឹងការលើកឡើងថាច្បាប់នេះមានការរឹតបន្តឹងលោកសំចំណានបញ្ជាក់ថាការពិនិត្យលើច្បាប់បើមើលតែមួយជ្រុងគឺឃើញតែមួយជ្រុងទេប៉ុន្តែបើពិនិត្យជារួមដោយឈរលើគោលការណ៍ឯករាជ្យនោះគេនឹងមើលឃើញភាពល្អប្រសើរនៅក្នុងច្បាប់នេះ កត់ត្រឹមឆ្នាំ2016ក្រសួងការងារកម្ពុជាបានចុះបញ្ជីការសហជីពមូលដ្ឋានបានចំនួនប្រមាណ 162 សហព័ន្ធសហជីពចំនួន6និងសហភាពសហជីពចំនួន 2 កត់ត្រឹមខែធ្នូឆ្នាំ 2016 ចំនួនសហជីពមូលដ្ឋានបានកើនឡើងរហូតដល់ប្រមាណ 3497 សហជីព សហព័ន្ធសហជីពចំនួន 103 សហភាពសហជីពចំនួន 8 សូមជម្រាបជូនថានៅថ្ងៃទី 13 ខែមីនាសហភាពការងារកម្ពុជាក្រោមការឧបត្ថម្ភរបស់សហភាពអឺរ៉ុបបានរៀបចំសន្និសីទបញ្ចប់គម្រោងស្តីពីការលើកកម្ពស់ស្តង់ដារការងារឆ្ពោះទៅកាន់ការងារសមរម្យសម្រាប់កម្មករនិយោជិតនៅកម្ពុជាគម្រោងនេះបានអនុវត្តសកម្មភាពរបស់ខ្លួនរយៈពេល 3 ឆ្នាំមកហើយចាប់តាំងពីខែមេសាឆ្នាំ2014ហើយនឹងបញ្ចប់នៅដំណាក់ខែមីនាឆ្នាំ2017នេះ កិច្ចប្រជុំចង្អៀតឬប្រជុំនាំមុខរវាងគណៈកម្មការជំរុះកម្ពុជាវៀតណាមលើកទី15បានចាប់ផ្ដើមហើយនៅព្រឹកថ្ងៃទី13ខែមីនានេះនៅឯក្រសួងការបរទេសកម្ពុជាលោកជុំសន្ត្រីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិថាកិច្ចប្រជុំនេះគឺជាការប្រជុំថ្នាក់ឧត្តមមន្ត្រីនៃប្រទេសទាំងពីរដោយលើកយកបញ្ហាទំនាក់ទំនងគ្នារវាងកម្ពុជាវៀតណាមគ្រប់វិស័យមកជជែកដើម្បីជាការត្រៀមដាក់របៀបវារៈ
ទោះជានៅមិនទាន់ដឹងពីរបៀបវារៈច្បាស់ច្បាស់ក៏ដោយក៏គេដឹងថាប្រទេសកម្ពុជានិងវៀតណាមកន្លងមកក៏ដូចជាបច្ចុប្បន្ននៅបន្តមានបញ្ហាព្រំដែននិងគ្នានៅឡើយបញ្ហាសំខាន់ៗទាំងនោះគឺការងារបោះបង្គោលព្រំដែនគោកដំណោះស្រាយជុំវិញវៀតណាមជីកស្រះនៅក្នុងខេត្តរតនគិរីការធ្វើពោះយាមនៅស្រុកកោះធំខេត្តកណ្ដាលនិងការងារសហប្រតិបត្តិការមួយចំនួនទៀតដែលខេត្តជាប់ព្រំដែនប្រទេសទាំងពីរនៅមិនទាន់បានដោះស្រាយ ក៏ប៉ុន្តែកិច្ចប្រជុំនេះត្រូវគេដឹងថាផ្ដោតទៅលើកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្រនិងបច្ចេកទេសជំនួបគ្នានីប្រឹកនេះភាគីកម្ពុជាដឹកនាំដោយលោកអ៊ុងសៀនរដ្ឋលេខាធិការក្រសួងការបរទេសដោយឡែកភាគីវៀតណាមដឹកនាំដោយលោកដាន់ដិញគុយអនុរដ្ឋមន្ត្រីការបរទេសវៀតណាម សេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី10ខែមីនាឆ្នាំ2017ឲ្យដឹងថាលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសបានអញ្ជើញរួមគ្នាលោកផាមបិញមិញឧបនាយករដ្ឋមន្ត្រីវៀតណាម ដើម្បីចូលរួមកិច្ចប្រជុំលើកទី9ស្ដីពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមនិងកិច្ចប្រជុមគណៈកម្មការចម្រុះកម្ពុជាវៀតណាមលើកទី15ដែលកិច្ចប្រជុមទាំងអស់នេះត្រូវបានរៀបចំរយៈពេល3ថ្ងៃជាមួយគ្នានេះកិច្ចប្រជុំនៃតំណាងប្រទេសទាំងពីរធ្វើឡើងស្របពេលជាមួយនឹងខួប ទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមដែលជាការផ្តល់ឱកាសសម្រាប់រំលឹកឡើងវិញនៃសមិទ្ធផលដែលសម្រេចបាននាពេលកន្លងមករួមទាំងការរៀបចំផែនការទិសដៅសម្រាប់អនាគតក្នុងកិច្ចខិតខំប្រឹងប្រែងរួមគ្នាដើម្បីពង្រីកបន្ថែមទៀតនៅចំណងមិត្តភាពជាប្រពៃណីអ្នកជិតខាងល្អនិងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរដែលមានស្រាប់ តាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជានៅចុងបញ្ចប់នៃកិច្ចប្រជុំទ្វេភាគីដែលជាកិច្ចប្រជុំគណៈកម្មការចម្រុះរដ្ឋមន្ត្រីការបរទេសទាំងពីរនឹងចុះហត្ថលេខាលើកំណត់ហេតុនៃកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជាវៀតណាមនេះ ជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីលោកហ្វ្រង់សូវហ្វីយ៉ុងជាបេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋសម្រាប់ការបោះឆ្នោតប្រធានាធិបតីបារាំងនៅពេលដល់ក្លេខាងមុខនេះក៏ប៉ុន្តែលោកទីយ៉ុងកំពុងតែបានប្រឈមនឹងរឿងអាស្រូវជាបន្តបន្ទាប់ក្រោយពីលេចធ្លាយរឿងអាស្រូវពុករលួយពាក់ព័ន្ធនឹងប្រពន្ធកូននៅពេលនេះឈានដល់រឿងអាស្រូវថ្មីមួយទៀតគឺការទទួលលុយកាក់ទ
ដែលតាមពិតកូននោះគឺគ្រាន់តែជានិស្សិតច្បាប់សោះគឺត្រូវបានតឡាការបានដាក់ឲ្យលោកហ្វង់សូហ្វីយ៉ុងស្ថិតនៅក្រោមការត្រួតពិនិត្យហើយលោកក៏ត្រូវបានចៅក្រមសើបក៏ហៅទៅសាកសួររួចមកហើយនៅពេលនេះអ្នកតំណាងរាស្ត្រនឹងជាបេក្ខជនប្រធានាធិបតីបារាំងមកពីគណៈបក្សសាធារណរដ្ឋរូបនេះបានប្រទះនឹងរឿងអាស្រ័យថ្មីមួយថែមទៀតគឺលោកហ្វង់សូហ្វីយ៉ុងបានទទួលលុយពីមិត្តភក្តិដើម្បីកាត់ខោអាវរហូតដល់ 40,000 ยูโรการปีไทยตีมาเพย์กุมเพะดับใบกัดสมเด็จบอมเปะปีกุมเพะในห้างดอลลบใบชั่วอาร์นิสในกันดากรงปารีหายเกี่ยวกับบ้านเราเคยเตียทาปีมุนมกมีนมนุษย์บ้านช่วยจิงการจมนายต่อรูปโลกจีลอยสดระหุตดอลใบเมินปรามปอนปรามรอยยูโรดับใบกัดสมเด็จบอมเปะในห้างดอลลบใบดอดานุจับตังปีชนามปีปอนดับปีมกสรบคือจิตปรามเมินยูโรประชมมกในการเราเคยอยากดูชนะ ไปกระจุนประเทศในตะไบบารังฟองซอฟิยงบานประกายได้จอดสู่ตะเวนท้าฮัตเวย์บานเชียเรื่องบุกโกลไอกระจุนระบบรูปโลกซักมาได้ก่อเจตายหมอกก็กายอย่างในชนะแต่งออกนี้คือมีเจตนาจ้องบอมพลายรูปโลกอย่างเปิดประกอบดับใบเอาโลกเตี้ยเจนปีการประกวดประเจนบอชนอปประเทศในตะไบบารังกู้จุ่มเรียบจุนถ่านตามฉบับบารังบานเนตดำนางเรียตะทูลอำนวยเลือกปีมร้อยห้าสิบโรคือเตยแต่ประกาศเอาเกี่ยงบานดัง តែចំពោះរូបលោកហ្វង់សូហ្វីយ៉ុងបានទទួលអំណោយលើសពីនេះរាប់សិបដងតែមិនបានប្រកាសបន្តិចសោះរហូតដល់មានការបែកធ្លាយនៅពេលនេះហើយនេះហើយទើបមានការចោទសួរពីសច្ចរិតភាពឬក្រមសីលធម៌របស់អ្នកនយោបាយជាពិសេសអ្នកតំណាងរាស្ត្រ
លោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងវិញម្ដងលោកស្រីប៉ាគុនហេដែលទៅតែត្រូវបានតឡាការរដ្ឋធម្មនុញ្ញសម្រាប់ទម្លាក់ចេញពីដំណែងប្រធានាធិបតីកូរ៉េខាងត្បូងនៅចុងសប្ដាហ៍នេះបានចាក់ចេញពីវិមានប្រធានាធិបតីកាលពីថ្ងៃអាទិត្យនៅមុខគេហដ្ឋានរបស់លោកស្រីនៅភ្នាក់ខាងត្បូងក្រុងស៊ីអ៊ូលលោកស្រីប៉ាគុនហេបានថ្លែងជាលើកទី1ថាលោកស្រីនឹងសង្ឃឹមថាការពិតនឹងលេចចេញជារូបរាងនៅថ្ងៃណាមួយសូមស្ដា
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅយុទ្ធនាទឹកសិលមិញនៅក្រោមកិច្ចការពារដ៏សស័កសស្រាំបំផុតរបស់ប៉ូលីសកូរ៉េខាងត្បូងទឹកដល់គេហដ្ឋានឯកជនរបស់លោកស្រីដែលស្ថិតនៅភាគខាងត្បូងទីក្រុងសេអ៊ូលអតីតប្រធានាធិបតីកូរ៉េខាងត្បូងបានថ្លែងទៅកាន់ក្រុមអ្នកគាំទ្រដែលបានប្រមូលផ្តុំមួយជាស្រេចដើម្បីទទួលលោកស្រី ដំបងលោកស្រីបានលំអោនសុំទោសអ្នកគាំទ្រដែលលោកស្រីមិនអាចបន្តការងាររហូតដល់ចប់អាណត្តិបន្តមកទៀតលោកស្រីបានបញ្ជាក់ថាការពិតនឹងឈ្នះនៅថ្ងៃណាមួយបើទោះបីជាវាត្រូវការពេលវេលាយូរក៏ដោយការពីថ្ងៃសុកចៅក្រមចំនួន 8នាក់របស់តុលាការធម្មនុញ្ញបានសម្រេចជាឯកច្ឆន្ទរក្សាការសម្រេចរបស់សភាកូរ៉េខាងត្បូងដែលកាលពីខែធ្នូបានបោះឆ្នោតទម្លាក់លោកស្រីប៉ាគុនហេពីតំណែងប្រធានាធិបតី នៅក្នុងសេចក្តីសម្រេចរបស់ចៅក្រមលោកស្រីប៉ាគុនហេត្រូវបានគេរកឃើញថាបានរំលោភច្បាប់ហើយនិងរំលោភសេចក្តីទុកចិត្តរបស់ប្រជាជនកូរ៉េខាងត្បូងដែលបានបណ្តោយឲ្យមិត្តភក្តិរបស់លោកស្រីគឺឆយសុនស៊ីលលូកដៃចូលទៅក្នុងកិច្ចការរដ្ឋាភិបាលហើយនិងបានប្រើអំណាចប្រធានាធិបតីដើម្បីយកទៅគៀបយកលុយពីក្រុមហ៊ុនឯកជនកូរ៉េខាងត្បូង នៅយុទ្ធនាការទឹកមិនសមិញពូលីសកូរ៉េខាងត្បូងជាង8រយនាក់ត្រូវបានដាក់ពង្រាយដើម្បីជៀសវាងកុំឲ្យមានការប៉ះទង្គិចគ្នាជាថ្មីរវាងក្រុមអ្នកគាំទ្រហើយនិងក្រុមប្រឆាំងលោកស្រីប៉ាគុនហេនៅថ្ងៃសុក្រនៅក្រៅតុលាការធំនោះបានប្រកាសបញ្ជាក់ការទម្លាក់លោកស្រីប៉ាគុនហេពីដំណែងប្រធានាធិបតីអំពើហិង្សាមួយបានផ្ទុះឡើងរវាងក្រុមអ្នកគាំទ្រហើយនិងក្រុមប្រឆាំងដែលបានសម្លាប់មនុស្ស3នាក់ តាំងតែពីថ្ងៃសុក្របាតុករកូរ៉េខាងត្បូងជាច្រើនរយនាក់នៅតែបន្តហាយក្បួនតាមផ្លូវដើម្បីទាមទារឲ្យគេចាប់លោកស្រីប៉ាគុនហេដាក់ពន្ធនាគារដកចេញពីដំណែងប្រធានាធិបតីនៅពេលនេះលោកស្រីប៉ាគុនហេលែងមានអភ័យឯកសិទ្ធដែលធ្លាប់ការពារលោកស្រីនៅចំពោះមុខបទចោទប្រកាន់ផ្នែកប្រមត្តនអំណះតទៅលោកស្រីត្រូវប្រឈមគ្រប់ពេលវេលាទៅនឹងការចាប់ខ្លួននៅក្នុងបទជាប់ទាក់ទងប្រព្រឹត្តអំពើពុករលួយដែលបង្កឡើងដោយមិត្តស្រី
Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sien Nu Nang Kampong Cham 94.5 MHz Lu Nek Ning Kampong Sdap Kam Vichy Podamien Robah Vichy Barang Antra Chet RFI Chok Banta Ta Tiet Ni Lu Nek Ning Nang Ban Sdap Dam Bong Kuchy Niti Pratata Kam Kuchy Pracham Thngai Hei Nyok Dam Sum Lek Lang Pika Lung Bak Robah Samachit Krung Praksa Sengkat Robah Chum Roh Kana Pak Ka Bach Not Khom Sengkat Khang Mok Ni Bentok Mok Kuchy Niti Kasna Pratata Kam Kuchy Mrejana Sum Chun Bapai Pia Sdapi Hat Awai Roh Thapi Ba Kam Kuchy Nang Sengkum Sivil Kla Men Tel Pre Khlia Niti Kasna Pratata Pi Pop Lubah Lok Robah Yeng Nek Thngai Ni Yemin Bar Antra Kum Pi Bolin David Niti Kasna Sapo Damien Nek Thngai Ni គឺជាការរៀបចំជូនដោយវ៉ាន់សុគន្ធានិងជុំចាប់នៃកម្មវិធីរបស់យើងគឺជានីតិភូមិសាស្ត្រនយោបាយរបស់ឧស្សាហកម្មសតានព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4គឺកាន់តែខិតជិតជួលមកដល់ឆ្លៀតឱកាសនេះហេងឧត្តមសូមពិនិត្យមើលឡើងវិញបន្តិចពីការងាររបស់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងអាណត្តិ3នេះថាតើសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជំរុះគណៈបកធ្វើការជាមួយគ្នាពេញមួយអាណត្តិជួបការលំបាកអ្វីខ្លះបើតាមការបញ្ជាក់ពីក្រុមប្រឹក្សាអាណត្តិ3មានបញ្ហាមួយចំនួនដែលចោទសំខាន់នោះគឺរឿងដំឡាភាពលុយកាក់និងការចាត់ចែងផល
ាំមេឃុំរបស់គណៈបកប្រជាជនកម្ពុជាលោកសុកស្រេងមេឃុំចំបៃស្រុកអង្គរជ័យខេត្តកំពតថាធ្វើការចម្រោះគ្នាបានល្អគ្មានផលរមាស់អ្វីទេគឺនៅល្អោកល្អើនជាមួយគ្នាខ្ញុំនៅឃុំចំបៃនោះវាពីគណៈបកប៉ុន្តែអត់មានដំណោះគ្នាអីបបាអីទេតែជាភាពគ្នាស្រួលទេធ្វើការអងថ្ងៃនោះលោកសៅសុផិនជំទប់ទី2របស់គណៈបកសម្ព័ន្ធអបិយប្រជាធិបតេយ្យឃុំចាន់សស្រុកសូនីគមខេត្តសៀមរាបអូបបាមួយ
ជាច្រើនហ្នឹងបងការងារដែលយើងបបាក់ធ្វើការជាមួយគ្នាហ្នឹងមានកន្លែងខ្លះទៅគឺដូចជាគេរឹសអើងនៅបើយើងគិតទៅគេទូទៅគឺគេមិនសូវប្រើយើងខាងគណៈបកប្រឆាំងទេក៏មានការអីគឺគិតប្រើតែខាងគ្នាគឺដូចជាទៅដូចក្រុមឧស្សាហកម្មមួយខាងគណៈបកជាជនគឺបើមានការអីបើខាងអង្គការហៅរៀនឬគេហៅទៅប្រជុំមួយឆ្នាំអីផ្សេងគឺគេហៅថាខាងគណៈបកជាជនគេគេបានដូចជារឿងលាក់កៅគេអ្នកស្រីសំសវណ្ណាចៅសង្កាត់រោងទី2របស់គណៈបកសំរងស៊
ខ្ញុំធ្វើការជាមួយនឹងក្រុមប្រឹក្សាជាច្រើននៅក្នុងសង្កាត់លោកសនបញ្ហាដោះស្រាយវិវាទដីធ្លីបញ្ហាដែលដោះស្រាយជាមួយពិធីបុរដ្ឋបញ្ហាណាដែលគាត់អាចដោះស្រាយគ្នាគាត់ចេញគឺ ក្នុងនាមខ្ញុំដែលជាប្រធានគណៈកម្មការនៅក្នុងហ្នឹងគឺគាត់មិនចាំបាច់ឲ្យយើងចូលរួមទេចា៎ហ្នឹងករណីទី1ករណីទី2បើសិនជាគាត់នឹងដោះស្រាយបញ្ហាហ្នឹងមិនចេញពីថាផ្ទាល់ច្រកមិនអាចសម្របសម្រួលជាមួយនឹងពលរដ្ឋហ្នឹងបានអាហ្នឹងករណីហ្នឹងគឺគាត់ឲ្យខ្ញុំហ្នឹងចូលរួមដោះស្រាយដើម្បីសម្របសម្រួលចរចាទៅពេលខ្លះទៅក៏ខ្ញុំចូលរួមដោះស្រាយបានជោគជ័យពេលខ្លះទៅក៏មិនបានជោគជ័យ លោកដាឈៀនមេឃុំថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យកូតាមកពីគណៈបកហ្វុនស៊ីមពេចនៅថ្មពួកមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 7 គណៈបកហ្វុនស៊ីមពេចបាន 4និងគណៈបកប្រជាជនកម្ពុជាបាន 3តាមលោកមេឃុំដាឈៀន ពួកគេទាំង 7 នាក់ធ្វើការរួមគ្នាដល់រលូនជុំគ្នា ខ្ញុំសូមជម្រាបជូនបងដោយត្រង់គឺថាយើងធ្វើការអស់រយៈពេលថាមួយអាណត្តិជា 5 ឆ្នាំនេះដោយអត់មានអីទេរលូនហើយការពភាក្សាគ្នាការយោគយល់អភិប្រាយគ្នាទៅវិញទៅមកខ្ញុំដូចជាអត់មានផលវិបាកការចម្រោមចម្រាស់អីដោយអត់មានបងចេះតែរលូនទាំងអស់ទៅហើយយើងធ្វើអ្វីតែងតែផ្ដល់ប្រកួតយោបល់គ្នាទៅវិញទៅមក ចំណែកនៅខេត្តកំពង់ធំអ្នកស្រីសេងចន្ទធោជំទប់ទី1របស់គណៈបកសំរងស៊ីក្នុងឃុំត្រៀលស្រុកបារាយដែលជាសមាជិកភៀកតិចគឺមានការលំបាក គូរំលឹកជូនថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី 3 កន្លងទៅនេះគឺមានសមាជិកគណៈបកនយោបាយចំនួន 7 បកដែលបានជាប់ឆ្នោតហើយត្រូវធ្វើជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅបណ្ដាឃុំនិងសង្កាត់ចំនួន 1633 ឃុំសង្កាត់មេឃុំចៅសង្កាត់ជំទប់ទី 1ជំទប់ទី 2 ជារួមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ប្រមាណជាង 11459 នាក់ដែលត្រូវធ្វើការជាមួយគ្នារយៈពេល 5 ឆ្នាំពេញកន្លងមកនេះ តាមការស៊ើបសួរចំពោះសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីគណៈបកចម្រុះគ្នាគឺបញ្ហាចោតជាសំខាន់គឺរឿងដំណាលភាពលុយកាក់និងការចាត់ចែងផលប្រយោជន៍ផ្សេងៗនៅក្នុងឃុំដែលភាគច្រើនសារៈប្រយោជន៍តែងតែធ្លាក់ទៅលើបពុះនៃក្រុមដែលមានសម្លេងភាគច្រើនអ្នកស្រីសោមសវណ្ណាចៅសង្កាត់រងទី 2 របស់គណៈបកសំរងស៊ីនៅសង្កាត់លលកសខេត្តពោធិ៍សាត់ការដក 20%ចុងក្រោយបញ្ចប់នឹងខ្ញុំ តែសុំឯកសារគាត់ដូចជាកំណត់ហេតុឬមួយក៏ឯកសារមួយចំនួនដែលមានហត្ថលេខាក្រុមប្រឹក្សាទាំងអស់ចូលរួមគឺចៅសង្កាត់ហ្នឹងគាត់បញ្ជាមិនឲ្យស្មៀននឹងថតមកឲ្យយើងទេអញ្ចឹងខ្លាចក្រែងលោកខ្ញុំហ្នឹងយកឯកសារហ្នឹងទៅធ្វើអីមួយអញ្ចឹងដូចជាគាត់មិនមានទំនុកចិត្តលើខ្ញុំអញ្ចឹងរាល់ការចុះហត្ថលេខាលើការដកថវិការអភិវឌ្ឍន៍រាប់រយលាននឹងខ្ញុំតែងតែមានមតិយោបល់ចូលរួមប៉ុន្តែ ការចូលរួមរបស់យើងនឹងគឺគាត់មិនដែលអនុញ្ញាតឲ្យស្មៀននឹងសរសេរចូលទេចា៎នឹងផ្នែកអភិវឌ្ឍបញ្ហាដែលលំបាកជាងគេគឺថវិកាដែលឆ្លាក់ឈៀតបានសម្លាក់មកឲ្យនៅថ្នាក់មូលដ្ឋានប្រើប្រាស់ថវិកាខ្ញុំនៅទីក្រុងប្រឹក្សាដែលជាចៅសង្កាត់រងទី 2ទីអាណត្តិហើយដែលខ្ញុំតែងតែទៀនទារកម្រងថវិកាបោះគាត់គឺគាត់មិនអនុញ្ញាតឲ្យស្មៀននឹងថតចម្លងឯកសារនឹងមកឲ្យក្រុមប្រឹក្សាទាំងអស់ទេលោកសៅសុភិន
ตัวนี้ที่เกี่ยวกับเรื่องของเนี่ยตัวครอบครัวข้างวิกาตัวคุ้มสังกัดตัวเราไว้กาเนาะเพราะยื่นใจเข้าจะบ้าไว้จะบ้าปรุงปรุงระดับว่าคุ้มสังกัดเกี่ยวกับที่เมียนที่เมียนไอ้ประชุมจุ่มมาเข้มดองมาเข้มดองตัวตัดจุ่มนวลจุ่มนายนุ่มแบบไม่จันนะไอ้ที่เมียนระบายการังเท่านู้นเวียนตะกุบปีมาเจ๊กมาเจ๊กมันเนี่ยไอ้ตัวเป็นเนื้อหรือกับปัสสาวะอยู่เนี่ยตอนทำเพี้ยเชิญคือเกิดมันเถื่อเกิดตกตาเรื่องวิกาใจจอมเต้าคือเจริญสงัดปิ
ទៅកាត់ទឹកស៊ីក្នុងបន្ទប់ឯទៅគូឲ្យលួយឲ្យកាក់ក្នុងបន្ទប់ឯទៅណាជាជួននោះវិញចុះហើយយើងធ្វើការជាមួយទៅវាជួយនៅវាទៀងគ្នាចុះលន់ចុះឡើងអត់វាយការរាញ់ថោឲ្យវាច្រើនដល់វាលាកតាចុះវាសំហរដល់វាទៅទឹកគ្នាលោកមេឃុំដាឈិនរបស់គណៈបព្វហ៊ុនស៊ីបិច បានអត់មានអីទេយើងរៀបលៀតត្រដាងទាំងអស់គ្នាបងពេលយើងទៅមើលនៅរដ្ឋាភិបាលគេបានបណ្ណាយើងយកតែកមកឲ្យគេមើលយកថាវិការនោះមកឲ្យថានេះជាកញ្ចប់ថាវិការរបស់រដ្ឋាភិបាលរបស់យើងហើយយើងបែងចែកទៅស្អីខ្លះគឺគាត់ពងខាង ស្ត្រីមេម៉ាយស្ត្រីដែលសម្រាប់កូនមានផ្ទៃពោះចំណាយប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងទាំងរបាយការណ៍ហើយនឹងការចំណាយហ្នឹងគឺយើងប្រគល់ឲ្យមើលទាំងអស់គ្នានឹងសំការសល់ហើយនឹងការបែងចែកទាំងអស់ហ្នឹងគឺយើងដូចអត់មានភាពលាក់លៀមហើយចូលរឿងរបបសម្លៀកបំពាក់មួយឆ្នាំ 2កំភ្លេតើ 5 ឆ្នាំកន្លងមកហ្នឹងបានប្រមាណកំភ្លេដែរបាទគឺយើងបានចាត់ចែងមួយឆ្នាំហ្នឹងគោលការណ៍របស់យើងមួយឆ្នាំ 2កំភ្ល
ហើយដល់ការពីសម្លៀកបំពាក់របស់គាត់នឹងគឺមួយឆ្នាំមកកំភ្លេអញ្ចឹងបើថាក្រុមសមាជិកក្រុមប្រជាឃុំមុខរោងណាទីចង់យកមួយឆ្នាំពីរកំភ្លេគឺអត់បានថាវិការនោះទេអញ្ចឹងណាបងបានតែសម្លៀកបំពាក់អ្នកស្រីចៅសង្កាត់រោងទី2របស់គណៈបកសំរងស៊ីនៅក្នុងសង្កាត់រលកសក្រុងពូខេត្តពោធិ៍សាត់ពីអនាគតអនាគតទី2ហ្នឹងខ្ញុំបានមួយកំភ្លេសម្ពុតមួយឲ្យមួយដល់អនាគតទី3នេះអនាគតទី3ហ្នឹងក្នុងឆ្នាំ2015 ឯកសណ្ឋានទីកំភ្លេសង្កាត់ខ្លះក៏បានមួយកំភ្លេសង្កាត់ខ្លះក៏ទីកំភ្លេប៉ុន្តែគ្រាន់តែថាតែរបបឯកសណ្ឋាននោះអាចតែឃើញមានសន្តិសុខអញ្ចឹងទីអាណត្តិយើងបានទីកំភ្លេដែរតែទីពាន់ 16 ឃើញថាមានបញ្ហាមួយចំនួនដូចជាលំបាកធ្វើការងារជាមួយគ្នាដូចជាបញ្ហាផលប្រយោជន៍របស់ឃុំអីអញ្ចឹងសមាជិកឃុំដែលមានសម្លេងច្រើនហ្នឹងភាគច្រើនគាត់ថាមានតពុនិយមអីអញ្ចឹងណាលោកបាទខាងខ្ញុំនេះអត់ទេបាទនៅលោអើងមួយស្មោតអូនអ្នកស្រីសេងចន្ទធូជំទប់ទី1របស់គណៈបកសំរងស៊ីក្នុងឃុំត្រៀលខេត្តកំពង់ធំ ជំនិនដកដោបការងារធ្វើតែមកក្រុមបពុឯងមកក្រុមហ្នឹងឯងធ្វើមិនខ្វះបើអ្នកអត់រហូតចាំទៅព្រោះខ្ញុំជាប់នៅឃុំវិញខ្ញុំអត់ហើយអញ្ចឹងខ្ញុំត្រូវចែកគ្រប់គណៈបកនយោបាយឲ្យធ្វើមិនឲ្យមានតម្លាភាពនៅក្នុងឃុំដើម្បីបម្រើដល់បងប្អូនប្រជាពលរដ្ឋលោកមេឃុំដាឈៀនរបស់គណៈបកហ៊ុនសិមពេជ្រនៅខេត្តបន្ទាយមានជ័យដែនឈរឈ្មោះក្នុងអាណត្តិថ្មីឲ្យគណៈបកខ្មែររួមរួមជាតិ ជាពលលោកសាយស
ដោយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលបោះឆ្នោតដោយចេញពីគណៈបកផ្សេងៗគ្នានោះទេការលម្អបានមិនមែនមានត្រឹមតែជាមួយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលបោះឆ្នោតដោយចេញពីគណៈបកផ្សេងៗគ្នានោះទេការលម្អក៏មានផងដែរនៅពេលដែលធ្វើការជាមួយស្មៀនព្រោះថាស្មៀនគឺត្រូវបានតែងតាំងទៅដោយក្រសួងមហាផ្ទៃនៅពេលខ្លះស្មៀនកិច្ចកុកហើយស្មៀនយោត្រាលាក់ផងក៏មានកម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទេសនាព្រឹត្តិការណ៍កម្ពុជាមេរយៈពេលប្រមាណទសវត្សរ៍ចុងក្រោយនេះអង្គការសង្គមស៊ីវិលបានខ្លាយទៅជាតួអង្គយ៉ាងសំខាន់នៅក្នុងការរួមចំណែកស្ដារប្រទេសកម្ពុជាឡើងវិញបើទោះបីជាដូច្នេះក៏ដោយគេសង្កេតឃើញថាសង្គមស៊ីវិលនៅកម្ពុជាមួយចំនួនមិនសូវត្រូវគ្នាជាមួយនឹងរដ្ឋាភិបាលទេដោយចំពោះអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សអំពើពុករលួយនិងបញ្ហានយោបាយជាដើមតែហេតុអ្វ
ដែលមានទួនាទីដូចគ្នារដ្ឋាភិបាលនិងសង្គមស៊ីវិលគួរតែចាប់ដៃគ្នាធ្វើការប៉ុន្តែជាការកត់សម្គាល់នៅកម្ពុជាទំនាក់ទំនងរវាងស្ថាប័នទាំងពីរដែលមានទួនាទីដូចគ្នានេះបែរជាជួបភាពរកម្មរកុះយ៉ាងខ្លាំង កន្លងមករដ្ឋាភិបាលបានបង្ហាញពីនិន្នាការមន្ត្រីគ្នាជាមួយសង្គមស៊ីវិលប្រមុខរដ្ឋបាលកម្ពុជាជារឿយៗបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងឆ្លើយតបទៅនឹងការរិះគន់របស់អង្គការសង្គមស៊ីវិលក្រៅពីនោះអាជ្ញាធរមានសមត្ថកិច្ចក៏ធ្លាប់បានប្រើអំណាចរបស់ខ្លួនរំខានការងារនិងការជួបជុំនានារបស់សង្គមស៊ីវិលផងដែរការរំខានទាំងនោះស្ដែងជាងតាមរយៈការរឹតត្បិតការហាមឃាត់ការពង្រាយកម្លាំងពត់និងពេលខ្លះ ឈានទៅដល់ការខាត់ខ្លួននិងឃុំខ្លួនថែមទៀតផងការតស៊ូមតិការសម្ដែងទស្សនៈព្រមទាំងសិទ្ធិសេរីភាពក្នុងនាមអង្គការសង្គមស៊ីវិលតែងតែត្រូវបានរឹតត្បិតដោយរាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរមានសមត្ថកិច្ចនៅក្នុងក្រសែភ្នែករបស់អាជ្ញាធរអង្គការសង្គមស៊ីវិលមួយចំនួនមានសកម្មភាពដូចជាគណៈបកប្រឆាំងដែលតែងតែរិះគន់ដើម្បីសុំជំនួយបន្ថែមពីបរទេសតែប៉ុណ្ណោះ ចំណែកអង្គការសង្គមស៊ីវិលខ្លួនឯងក៏កម្របង្ហាញពីភាពជឿទុកចិត្តរបស់ខ្លួនចំពោះអាជ្ញាធរមានសមត្ថកិច្ចដូចគ្នាដែរប្រតិកម្មខ្លាំងៗការរិះគន់និងការមិនចូលរួមរបស់សង្គមស៊ីវិលជាមួយអាជ្ញាធរតែងតែកើតមានជាញឹកញាប់ទាំងនេះបានបង្ហាញពីភាពចុះខ្សោយនៃទំនាក់ទំនងព្រមទាំងកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរ មិនតែនទៅអង្គការសង្គមស៊ីវិលត្រូវបានបង្កើតឡើងដើម្បីចូលរួមធ្វើឲ្យប្រសើរនិងកាត់បន្ថយនៅវិសមភាពក៏ដូចជាភាពក្រីក្ររបស់ប្រទេសអង្គការសង្គមស៊ីវិលជាតួអង្គមិនអាចខ្វះបានក្នុងការចូលរួមអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យសេដ្ឋកិច្ចនិងសង្គមគិច្ចរបស់ប្រទេសហើយរដ្ឋាភិបាលគឺជាភាគីដែលត្រូវតែបំពេញតួនាទីយ៉ាងសំខាន់ដើម្បីជំរុញឲ្យមានបរិយាកាសអំណោយផលសមស្របដល់អង្គការសង្គមស៊ីវិលក្នុងការចូលរួមដោះស្រ
ហើយបានជាកិច្ចសហការដ៏ប្រសើរមួយមិនដែលកើតឡើងសោះរវាងអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលហើយអ្វីបានជាភាគីទាំងពីរនេះទាំងខ្លួនជាស្ត្រីនិងគ្នាទាំងដែលមានគោលដៅរួមគ្នាតែមួយគឺចូលរួមអភិវឌ្ឍប្រទេស ប្រសិនបើគេពិតជាចង់ចូលរួមអភិវឌ្ឍប្រទេសឬចូលរួមដោះស្រាយបញ្ហាណាមួយមែននោះសង្គមស៊ីវិលនិងរដ្ឋាភិបាលអាចជួបប្រជុំទល់មុខគ្នាស្ដាប់គ្នានិងពិភាក្សាគ្នាដើម្បីស្វែងរកដំណោះស្រាយនៅក្នុងសង្គមខ្មែរដែលអាជ្ញាធរចូលចិត្តស្ដាប់តែពាក្យពីរោះពីសារការបរិហាររិះគន់ព្រមទាំងការធ្វើបាតកម្មតវ៉ាហាក់ដូចជាមិនបានជំរុញឲ្យមានដំណោះស្រាយអ្វីទេក្រៅតែពីធ្វើឲ្យភាគីម្ខាងទៀតក្តៅក្រហាយនិងពន្យឺតពន្យ
ពេលការដោះស្រាយបញ្ហាតែប៉ុណ្ណោះភាគីទាំងសងខាងគួរតែប្រកាន់អរិយាប័ត្រទន់ភ្លន់និងបើកចិត្តទូលាយជាមួយគ្នាជៀសវាងការប្រកាន់ទឹកធាក់ជាប់ជានិច្ចថាមានតែខ្លួនទេដែលយល់ត្រូវនិងធ្វើត្រូវជាងគេការរកឃើញភាពជាដៃគូរវាងសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលកម្ពុជាពិតជាមានសារៈសំខាន់ណាស់សម្រាប់ពន្យល់ការអភិវឌ្ឍប្រទេស ភាពទន់ភ្លន់នៃការសម្របសម្រួលត្រូវគេមើលឃើញថាជាគន្លឹះដើម្បីសម្រេចគោលដៅនេះផ្ទុយទៅវិញប្រសិនបើរដ្ឋាភិបាលនិងសង្គមស៊ីវិលដែលអះអាងថាជាអ្នកបម្រើប្រជាពលរដ្ឋដូចគ្នាតែបែរជាតាំងខ្លួនជាគូបដិបក្ខបន្តទៀតនោះវាគឺជាបរាជ័យដ៏គួរឲ្យសោកស្ដាយបំផុតតទៅនេះដល់ពេលហើយដែលអង្គការសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលត្រូវផ្លាស់ប្ដូរអរិយាប័ត្រនៃការធ្វើការរបស់ខ្លួនហើយងាកមកពួតដៃគ្នាដោះស្រាយប
ដែលគ្មានកិច្ចសហការល្អប្រសើររវាងគ្នាទេនោះបញ្ហាប្រទេសជាតិរាប់រយចម្ពោះដែលនៅសេសសល់ក៏ប្រហែលជាមិនអាចដោះស្រាយប្រកបដោយប្រសិទ្ធភាពបានដែរទស្សនៈព្រឹត្តិការណ៍ពិភពលោក រយៈពេល2ឆ្នាំចុងក្រោយនេះអាញាធរទីក្រុងញូវយ៉កបានទទួលពាក្យសុំពីសំណាក់មនុស្សភេទទី3ជាងប7រយនាក់ដែលបានស្នើសុំផ្លាស់ប្តូរអត្តសញ្ញាណភេទរបស់ពួកគេតាមរយៈសម្បត្តិកំណើតនេះគឺជាកំណើនដ៏ខ្ពស់មួយដែលមិនធ្លាប់មានបើប្រៀបធៀបទៅនឹងរយៈពេលប៉ុន្មានឆ្នាំកន្លងមកកំណើននេះក៏ដោយសារតែនីតិវិធីរដ្ឋបាលសុំផ្លាស់ប្តូរអត្តសញ្ញាណនៅក្នុងទីក្រុងញូវយ៉កមានលក្ខណៈសាមញ្ញបង្កលក្ខណៈងាយស្រួលដល
ជាសាធារណជនអាមេរិកខ្វែងយោបល់គ្នាសមាជិកស្ដាប់ការអត្ថាធិប្បាយរបស់បូលីនដាវីតចាប់តាំងពីថ្ងៃទី1ខែមករាឆ្នាំ2015មកម្លេះអញ្ញាធិការទីក្រុងញូវយ៉កបានអនុវត្តនីតិវិធីសាមញ្ញដើម្បីសម្រួលដល់មនុស្សភេទទី3ក្នុងការដាក់ពាក្យសុំផ្លាស់ប្តូរអត្តសញ្ញាណភេទរបស់ពួកគេចាប់តាំងពីការបរិច្ឆេទនោះមកមានមនុស្សភេទទី3ចំនួន 736នាក់ ដែលមានអាយុចន្លោះពី5ឆ្នាំទៅដល់75ឆ្នាំបានបំពេញសំណុំបែបបទផ្លូវការដើម្បីផ្លាស់ប្តូរអត្តសញ្ញាណភេទនៅលើលិខិតកំណើតរបស់ពួកគេសូមបញ្ជាក់ថារយៈកាលប្រហែលឆ្នាំកន្លងទៅនេះខ្ញុំសូមមានអ្នកដាក់ពាក្យសុំច្រើនទេពលគឺមានតែចំនួនប្រហែល20%ប៉ុណ្ណោះក្នុងមួយឆ្នាំបើតាមតួលេខដែលបានបង្ហាញខ្ញុំចំណោមអ្នកបានដាក់ពាក្យសុំជា 7%ចំណែកសាយត្រាំភាគរយផ្សេងទៀតជាមនុស្សស្រីបានដាក់ពាក្យសុំផ្លាស់ប្តូរអត្តសញ្ញាណទៅជាមនុស្សប្រុសវិញហើយខ្ញុំចំណោមដែលដាក់ពាក្យសុំទាំងអស់នោះមាន 6នៅប្រកាន់គោលការណ៍កំណែទម្រង់ប្រពៃណីសង្គមហើយចាប់តាំងពីឆ្នាំ2016មកម្លេះញូវយ៉កក៏ជាទីក្រុងដំបូងគេបង្អស់ដែលហ៊ានចេញលិខិតកំណើតបញ្ជាក់ថាអន្តរភេទដល់ទីរុណាដែលកើតមកមានប្រដាប់ភេទពំជាក់លាក់ឬអាចនិយាយថាជាមនុស្សភេទទី3ពីកំណើតលោកស្រីមារីបេសិតនាយិកានាយកដ្ឋានសុខាភិបាលក្រុងញូវយ៉កបានអបអរសាទរចំពោះកំណើននៃការសុំផ្លាស់ប្តូរអត្តសញ្ញាណភេទនេះចំពោះលោកស្រី ឌីសោបញ្ជាឲ្យឃើញពីការតាំងចិត្តរបស់អាញាធិការក្រុងញូវយ៉កដែលហ៊ានធ្វើកំណែទម្រង់ប្រពៃណីឲ្យជឿនលឿនស្របទៅតាមការវិវត្តជាក់ស្ដែងរបស់សង្គមប៉ុន្តែសន្ទុះនៃការសុំផ្លាស់ប្តូរអត្តសញ្ញាណនេះក៏សបញ្ជាឲ្យឃើញផងដែរអំពីភាពផ្ទុយគ្នានិងនយោបាយអភិរក្សរបស់លោកប្រធានាធិបតីដូណាល់ត្រាំសូមបញ្ជាក់ថាការពីថ្ងៃទី22មករាកន្លងទៅនេះរដ្ឋបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសបញ្ឈប់សារាចរ
ត្រូវបានចុះហត្ថលេខាដោយលោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ាដែលបានណែនាំឲ្យគ្រីស្ទានសិក្សានានាដែលសារ៉ាមរិកអនុញ្ញាតឲ្យសិស្សនិស្សិតអាចប្រើប្រាស់បន្ទប់ទឹកអាស្រ័យទៅតាមអត្តសញ្ញាណភេទរបស់ពួកគេក្នុងន័យនេះឧទាហរណ៍ថាមនុស្សប្រុសប៉ុន្តែមានអារម្មណ៍ក្នុងចិត្តគិតថាខ្លួនឯងជាមនុស្សស្រីហើយចម្ពាក់ចិត្តនឹងអត្តសញ្ញាណភេទស្រីនេះអាចទៅប្រើប្រាស់បន្ទប់ទឹកឬបន្ទប់ផ្លាស់ប្ត
ចំពោះវិធានការកំណែតម្រង់ប្រពៃណីសង្គមរបស់លោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាសង្គ្រាមពាក្យសម្ដីជំវិញបញ្ហានេះក៏បានផ្ទុះឡើងនៅតាមបណ្ដារដ្ឋជាច្រើនទូទាំងសហរដ្ឋអាមេរិកទាំងមជ្ឈដ្ឋានសាធារណជនទាំងមជ្ឈដ្ឋានសារព័ត៌មាន
ក៏បានហើយចំនួននេះថាសង្គ្រាមបន្តទឹកបច្ចុប្បន្ននេះមានរ៉ាមរិចចំនួន11បានដាក់ពាក្យបណ្ដឹងទៅតុលាការសហព័ន្ធដើម្បីជំទាស់នឹងសេចក្តីសម្រេចដ៏ចម្រូងចម្រាសរបស់លោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ាសម្រាប់ពួកអភិរក្សនិយមសេចក្តីសម្រេចរបស់រដ្ឋាភិបាលមុនអាចបង្កឲ្យមានភាពភាន់ច្រឡំជាពិសេសអាចបង្កឲ្យមានភាពច្របូកច្របល់ឬអាចឈានទៅដល់ការឆ្លៀតលួចរំលោភបំពានផ្លូវភេទពីសំណាក់មនុស្សប្រុសខិលខូចម
ដែលមានក្នុងអារម្មណ៍ឡើយ ទេសនាសាព័ត៌មាននៅក្នុងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុគន្ធាសូមអញ្ជើញស្ដាប់ទិដ្ឋភាពក្រុមយុវជនបុរាណក្នុងសម្លៀកបំពាក់ខុសគ្នាកំពុងត្រូវបានក្រុមអាជ្ញាធរឃាត់ខ្លួនដាក់លើរថយន្តបានផនដែលទាំងធំនៅលើទំព័រមុខរបស់កាសែតខ្មែរ រូបភាពត្រូវដឹងគ្នានេះក៏មាននៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ផងដែរដោយបង្ហាញពីក្រុមយុវជនកំពុងអង្គុយនៅលើរថយន្តប៉ូលីសអមដោយសន្តិសុខ 3 បានដឹងថាសមាជិកចម្រុះខណ្ឌរិស័យកៅប្រមាណជា50ដកាពីរុស្ស៊ីម្សិលមិញបានខត់ខ្លួនក្រុមយុវជនបុរាណដឹកយកទៅប៉ូលីសទួលសង្កែដើម្បីសួរនាំអំពីមូលហេតុដែលពួកគេចង់ចាប់បញ្ចាំងវីដេអូរបស់ទូរទស្សន៍អាសាសេរ៉ាស្ដីអំពីខិតកម្មលោកបណ្ឌិតកែមលីដែលការខត់ខ្លួននេះត្រូវបានអ្នកតាមដានសង្គមនិងអ្នកចូលរួមចាត់ទុកថាជាការរំលោភសិទ្ធិឯកជន ចំណែកកាសែតរស្មីកម្ពុជាវិញតាមរយៈវេបសាយរបស់ខ្លួនក៏បានសរសេរអំពីរឿងនេះដែរដោយបានដាក់ចំណងជើងថាសមាជិកចុះហាមឃាត់ការចាប់បញ្ចាំងវីដេអូឃាតកម្មលោកមន្តីកែមលីដែលគ្មានការអនុញ្ញាតបាទតាមរស្មីកម្ពុជាសមាជិកអះអាងថាក្រុមយុវជនដែលត្រូវខត់ខ្លួនទាំងនេះមិនបានសម្ច្បាប់ចាប់បញ្ចាំងវីដេអូជាមុនហើយថាសំណុំរឿងលោកមន្តីកែមលីកំពុងស្ថិតនៅក្នុងដៃតុលាការនៅឡើយ ក្រុមយុវជនដែលត្រូវបានសមាជិកនាំខ្លួនទៅសួរនាំរួមមានដូចជាប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីនិងយុវជនចំនួន3នាក់ផ្សេងទៀតរឿងរ៉ាវនេះសម្រាប់ ក្រៅពីរឿងនេះនឹងជារឿងធំបំផុតរបស់ខេមបូឌៀដេលីនៅថ្ងៃនេះគឺរឿងអ្នកភូមិនៅក្នុងសង្កាត់រិស័យកៅខឹងសម្បាចំពោះរដ្ឋាភិបាលមិនមែនពាក្យស្លោករបស់គណៈបកសង្គ្រោះជាទេកាសែតបានរៀបរាប់ថាលោកមូវិរៈទៅសង្កាត់រិស័យកៅបានលើកឡើងថាអ្នកបោះឆ្នោតនៅក្នុងសង្កាត់របស់លោកកំពុងមានភាពទុំម្នាស់បើតាមកាសែតខេមបូឌៀដេលីលោកមូវិរៈបានបន្ទោសបញ្ហានេះលើពាក្យស្លោកយុទ្ធនាការឃោសនារបស់គណៈបកសង្គ្រោះជាតិដែលសន
ពីសហគមន៍ខ្លះដែរបន្ទាប់ពីមានសម្ភារៈជំនួយដល់ភូមិមួយចំនួនក្នុងសង្កាត់របស់លោកបង្ហាញថាលោកមូវរៈគឺត្រឹមត្រូវបើនិយាយពាក់ព័ន្ធនឹងការដែលថាមានការខឹងសម្បាប៉ុន្តែខុសបើនិយាយអំពីបបហេតុរបស់វា រឿងរ៉ាវតាក់ទងទៅនឹងពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិនេះក៏មាននៅលើកំពុងរបស់កាសែតភ្នំពេញផងដែរតែដាក់ចំណងជើងផ្សេងគ្នាថាសង្គ្រាមពាក្យស្លោក CPP និង CNRP កំពុងបន្តកាសែតបានសរសេរថាបើទោះបីជាគណៈបកកំណត់បានគម្រាមទៅវិធានការតាមផ្លូវច្បាប់ទៅលើគណៈបកប្រឆាំងដែលប្រើពាក្យស្លោកនយោបាយដូរមេឃុំបំរើបកដាក់មេឃុំបំរើរិះដីក៏ប៉ុន្តែសង្គ្រាមពាក្យសម្ដីរវាងគណៈបកនយោបាយកំពុងមានខ្លាំងឡើងគណៈពាក្យស្លោក
ដែលត្រូវរឿងផលិតផលក្នុងស្រុកបាត់ការគ្រប់គ្រងដោយសារទំនិញនាំចូលកាសែតបានលើកឡើងថាយុទ្ធនាការជំរុញការគ្រប់គ្រងផលិតផលក្នុងស្រុកបានកំពុងធ្វើឲ្យមានការគ្រប់គ្រងខ្លាំងពីប្រជាពលរដ្ឋផ្ដោតស្គាល់បន្តិចម្ដងបន្តិចម្ដងនៅប្រភេទផលិតផលគុណភាពនិងសុខភាពផលិតក្នុងស្រុក ក៏ប៉ុន្តែការនាំចូលផលិតផលពីប្រទេសជិតខាងនិងការផ្សព្វផ្សាយយ៉ាងទូលំទូលាយនៃបណ្ដាផលិតផលនាំចូលទាំងនោះត្រូវបានក្រុមអ្នកផលិតក្នុងស្រុកអះអាងថាជាបញ្ហាប្រឈមខ្លាំង
ទោះបីរឿងនេះជារឿងសំខាន់មួយទៀតនៅលើទំព័រមុខរបស់កាសែតខ្មែរថែមក៏ដោយក៏ប៉ុន្តែវាមិនស្ថិតនៅក្នុងការចាប់អារម្មណ៍បន្តិចស្រឡោយរបស់កាសែតខេមបឌៀដេលីផ្ទុយទៅវិញកាសែតនេះបានចាប់អារម្មណ៍រឿងអនុប្រធានត្រឡាដំបងត្រូវបានស៊ើបអង្កេតពីការបាញ់សម្លាប់ Cambodia Daily បានរាយការណ៍ថាអនុប្រធានត្រាដំបងខេត្តកំពង់ស្ពឺបានសុំទោសក្រឡាបញ្ជីជាជនពីការម្នាក់ចំពោះការយកឈើច្រត់ក្រវែងចោលជាការលិសុនប៉ុន្តែមិនបានលើកឡើងពីការចុះប្រកាសដាច់ដោយឡែកមួយទៀតដែលថាលោកបានយកកំភ្លើងខ្លីភ្ជុំក្បាលបង្ខំឲ្យក្រឡាបញ្ជីនោះផឹកស្រាឡើយ បើតាមកាសែត Cambodia Daily ក្រឡាបញ្ជីនោះបានដាក់ពាក្យប្តឹងលោកអនុប្រធានត្រាដំបងខេត្តកំពង់ស្ពឺកាលពីថ្ងៃប្រហ័សសប្តាហ៍មុន ងារមកមើលកាសែតភ្នំពេញពោះវិញរឿងរ៉ាវទាំងនេះមិនមាននៅលើទំព័រមុខរបស់កាសែតនេះឡើយសម្រាប់ថ្ងៃនេះប៉ុន្តែភ្នំពេញពោះបានចាប់អារម្មណ៍រឿងពេអឹមនិងបុគ្គលិកក្រុមហ៊ុនចិនព្រួយគ្នាវាយអ្នកស៊ីឈ្នួលដឹកអំពើពីខេត្តព្រះវិហារកាសែតបានរាយការណ៍ថាអ្នកស៊ីឈ្នួលដឹកអំពើម្នាក់ត្រូវមន្ត្រីកងរាជអាវុធហត្ថនិងបុគ្គលិកក្រុមហ៊ុនចិនប្រហែលជា 6 នាក់ព្រួយគ្នាវាយនិងចាប់ដាក់ខ្នោះដោយសង្ស័
ឧបនាយករដ្ឋមន្ត្រីសុកអានមិនបានទទួលមរណភាពទេតែកំពុងមានសុខភាពល្អប្រសើរឡើងនេះគឺជារឿងមួយទៀតដែលវេបសាយកាសែតរដ្ឋស្មីកម្ពុជាលើកមកសរសេរចុះផ្សាយវេបសាយនេះបានដកស្រង់សម្ដីលោកផៃសិផាអ្នកនាំពាក្យរាជរដ្ឋាភិបាលមកចុះផ្សាយថាលោកសុកអានមិនបានទទួលមរណភាពដោយពាក្យចចាមអារ៉ាមមួយចំនួននោះទេបើតាមលោកផៃសិផាព័ត៌មានចុងក្រោយដែលលោកទទួលបានពីក្រុមគ្រួសាររបស់លោកសុកអានគឺលោកសុកអានមានសុខភាពល្អប្រសើរប៉ុន្ត
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកសូមអរគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា